ขยมบัดส่งกรุบจมรีบสู่ดอกปกไม้บางผลลุ่มที่ลูกตาหนึ่งเปรมตะก้อได้ตั้งแต่ในยมตามดานสำหรับปรมินนึ่งจุดไหนดังเซ็งๆตามสังคมยูทูบจิตติกรบหนึ่งจิตติมิตรัยขนมขณะเป็นได้ขยมบัดมีนอัดบอดปรมินมุ้ยได้ไม่จมหนักเชียงหานุกเจิมในยีแต่ประมาณมัดออกงายยมแต่สองตรอมเหมือนบ้านโจ้คำมันเพลิดเพลินក្រោយពីប្រជាស្នេហាជាមួយអ្នកមេម៉ាយសាច់សោកចេះសីសុខឹមរហូតមកដល់ពេលនេះគេមិនទាន់ដឹងទេថាតើតារាចម្រៀងនីជើមបានរកឃើញស្នេហ៍ថ្មីឬយ៉ាងណាឡើយដោយគ្រាន់តែឃើញនីបង្ហោះរូបថតជាមួយស្រីស្អាតមួយចំនួនដែលថតសម្ដែងជាមួយខ្លួនប៉ុណ្ណោះមុននឹងបែកគ្នាជាមួយអ្នកនាងសីសុខឹមនោះចំធ្លាប់មានសង្សារ3ទៀតទី1តារាសម្ដែងស្រីពុទ្ធស្រីខួចកាលពីឆ្នាំ2015អតីត Fresh Girl ចំណាត់ថ្នាក់លេខ1ចំនួនទី14កញ្ញាពុទ្ធស្រីខួចធ្លាប់មានទំនាក់ទំនងស្នេហាជាមួយនឹងតារាចម្រៀងនីជើមហើយក្រោយមកពួកគេទាំងពីរនាក់ក៏បានបែកគ្នាទៅទី2តារាសម្ដែងអ៊ីមីលីហៅអ៊ុនមីបន្ទាប់ពីបែកគ្នាជាមួយនឹងតារាសម្ដែងពុទ្ធស្រីខួចមិនបានប៉ុន្មានផងនៅឆ្នាំ2017នាយជើមក៏ចាប់ផ្ដើមសាងស្នេហ៍ថ្មីជាមួយនឹងតារាស្រីសិចស៊ីអ៊ុនមីដោយបានបង្ហាញភាពផ្អែមល្ហែមជាមួយគ្នាខ្លាំងលុះមិនយូរប៉ុន្មានអ្នកទាំងពីរក៏បានបែកគ្នាទៅទី3តារាម៉ូដែលនឹងជាតារាសម្ដែងគៀតបេឡាហៅអូនហ្វាហ្វាក្រោយពេលចែកផ្លូវគ្នាដើរជាមួយគ្នានឹងអូនមីបានប្រមាណជា2ឆ្នាំតារាចម្រៀងនីជើមក៏បានចាប់ផ្ដើមសាងស្នេហាជាមួយនឹងអូនហ្វាហ្វានៅអំឡុងឆ្នាំ2019ប៉ុន្តែក្រោយមកក៏លេចឮដំណឹងថាបែកគ្នាដោយនីជើមមានសង្សារច្រើនបែបនេះហើយទើបអ្នកគាំទ្រមួយចំនួនបានហៅលោកថាជាបុរសសាវ៉ានោះទោះយ៉ាងណាជើមធ្លាប់បកស្រាយថាមនុស្សប្រុសមានសង្សារច្រើនមិនប្រកបថាសាវ៉ាទេគ្រាន់តែថាយើងស្វែងរកមនុស្សស្រីដែលរស់នៅជាមួយយើងបានអាចយកទៅជាអនាគតបានយើងស្វែងរកមនុស្សល្អអ្នកណាក៏ចង់បានមនុស្សល្អដែរប្រពន្ធសំខាន់ណាស់ដោយឡែកនៅថ្ងៃទី4ខែតុលាឆ្នាំ2022នេះជើមបានបង្ហោះរូបថតរបស់ខ្លួនមួយស្លឹកអមដោយ caption យ៉ាងខ្លីថាជើមប្រែហើយតាមរយៈសារខ្លីនេះបានធ្វើឲ្យអ្នកគាំទ្រចូល comment ប្រងព្រឹត្តក្នុងនោះសំបីអកញាយឹមតែស្រស់ក៏ទ្រាំមិនបានចូល comment បែបលេងសើចផងដែរអកញាយឹមតែស្រង់បាន comment ថាប្រែជាបរោះស្មោះស្នេហ៍ឆ្លើយតបទៅនឹងការលើកឡើងនេះនាយជើងបានបញ្ជាក់ទៅវិញថាអកញាបងនិយាយត្រូវណាស់ប្អូនគ្រប់ត្រួតចំពោះអ្នកគ្រប់ត្រួតបាន comment យ៉ាងច្រើនក្នុងនោះមានការលើកឡើងថាអូនប្រែហើយប្រែពីមានគូមកនៅ single វិញម្ដងដូចតែគ្នាទី idol អើយប្រែតែក្នុងកាមេរ៉ាហ្នឹងសាវ៉ាដដែលហ្នឹងអូនប្រែហើយប្រែពីមានគូមកនៅ single វិញម្ដងដូចតែគ្នាទី idol អើយបាទហើយអត្តបទព័ត៌មាននេះខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលា